ញ្ហាមួយយើងអាចថាដោះស្រាយក្នុងរយៈពេល5នាទីឬក៏10នាទីអីអរេជួនកាលបញ្ហាហ្នឹងអាចថាយើងមួយខែនៅតែអត់ចេញចា2ខែនៅតែអត់ចេញជួនកាលទៀតអាចថាយើងនៅពេលដែលយើងអត់ចេញអត់ចេញអញ្ចឹងតែយើងមានវិធីសាស្ត្រអីចាជាងយើងអាចគិតថាយើងដក clear មក clear សិនហើយតែមកយើងអាចថាយើងមើលបញ្ហាផ្សេងយើងអាចព្យាយាមដោះស្រាយបញ្ហាមួយទៀតទន្ទឹមនឹងអញ្ចឹងនៅពេលដែលយើងអាចដោះស្រាយចំណាយពេលបញ្ហាដោះស្រាយបញ្ហាផ្សេងហើយតែមកយើងអាចបកមកបញ្ហាដែលយើងអត់ទាន់ដោះស្រាយចេញនឹងវិញអញ្ចឹងធ្វើឲ្យយើងអាចថាយើងមានកណិតផ្សេងឬក៏យើងមានផ្លូវផ្សេងអាចដោះស្រាយបញ្ហានឹងចាចាទន្ទឹមនឹងផលលំបាកទាំងអស់ហ្នឹងតើអ្នកទាំងពីរពេលរំលងពេលដែលធ្វើនិក្ខេបបទថ្នាក់បណ្ឌិតហ្នឹងតើមានដែលមានបំណងថាចង់បោះបង់ទេបោះបង់ថាចង់ប្រឈប់ដោយសារលំបាកពេកដោយសារពិបាកចែកបែងចែកពេលវេលាពេកឬក៏មានផលលំបាកអីផ្សេងផ្សេងតើមានអារម្មណ៍ថាចង់បោះបង់ទេបងខ្ញុំគិតថាសំណួរនេះវាល្អមែនតើដែលបានថាល្អគឺវាជាចម្លើយរបស់វាអាចជួយឲ្យបងប្អូនរបស់យើងចំនួនច្រើនគាត់វិភាគពិចារណាថាតើគាត់គួរតែធ្វើនិក្ខេបគាត់បន្តការសិក្សាថ្នាក់បណ្ឌិតឬក៏អត់ព្រោះអីដូចជាងបានសួរអញ្ចឹងថាដោយសារតើវាប្រែខ្ញុំនិយាយម្ដងហើយម្ដងទៀតថាមិនមែនស្រួលទេចំពោះប្រហែលជាអ្នកខ្លះគាត់មានសំណាងឬក៏អីអញ្ចឹងទៅធ្វើឲ្យគាត់អាចជួបគ្រូល្អឬក៏ប្រហែលជាប្រធានបទគាត់អាចដូចថាស្រួលក្នុងការដោះស្រាយអញ្ចឹងប៉ុន្តែខ្ញុំគិតថាចំណុចអស់ហ្នឹងមិនមានច្រើនទេព្រោះពីច្រើនអ្នកដែលថាអាចតស៊ូរហូតបានបញ្ចប់និក្ខេបប្រវត្តិថ្នាក់បណ្ឌិតបានដល់ជោគជ័យហ្នឹងគឺតែងតែជួបឧបសគ្គអីច្រើនអញ្ចឹងដូចទៀងសួរថាតើធ្លាប់មានអារម្មណ៍បោះបង់ដែរទេនិយាយដោយត្រង់ស្មោះពេលខ្លះខ្ញុំក៏ធ្លាប់គិតខ្លះដែរហេតុអីដោយសារថាដូចខ្ញុំនិយាយអញ្ចឹងគឺយើងគិតច្រើនយើងវិភាគច្រើនយើងត្រូវការផ្ដល់អ្វីមួយដែលថាអ្នកដតីគេអត់ទាន់ផ្ដល់ឲ្យទេហើយដើម្បីទៅដល់អាហ្នឹងគឺដូចខ្ញុំនិយាយអញ្ចឹងវិធីវាស្មុគស្មាញច្រើនជួនកាលយើងធ្វើទៅយើងគិតថាវិធីហ្នឹងយើងទៅដល់ហើយដូចខ្ញុំនិយាយពីដើមមកអញ្ចឹងគឺដើម្បីថាទៅដល់បាត់ដំបងយើងត្រូវទៅដល់ហើយយើងត្រូវកាត់តាមខេត្តណាខេត្តណាយើងបានរៀបទុកឲ្យប៉ុន្តែដល់ចំណុចចុងក្រោយនៅពេលដែលយើងស្រាប់តែយើងទៅដល់កំពង់ឆ្នាំងហើយស្រាប់តែផ្លូវហ្នឹងវាដាច់ចាឧទាហរណ៍ចឹងថាវាមិនមែនជាផ្លូវល្អអញ្ចឹងទៅយើងពេលខ្លះយើងត្រូវត្រឡប់មកក្រោយវិញដើម្បីទៅផ្លូវផ្សេងទៀតអញ្ចឹងពេលហ្នឹងមិនមែនស្រួលធ្វើអារម្មណ៍ទេព្រោះវាថាវាពិបាកតោះអញ្ចឹងទៅយើងពេលខ្លះក៏គិតអញ្ចឹងដែរប៉ុន្តែដល់ពេលដែលមានជួបបញ្ហាអញ្ចឹងតែយើងត្រូវដោះស្រាយមិនអាហ្នឹងដែលជាចំណុចសំខាន់គឺយើងត្រូវដូចខ្ញុំនិយាយអញ្ចឹងគឺត្រូវវិភាគសាច្រើនជាមួយនឹងគ្រូរបស់យើងបើមិនបើគាត់មានពេលឲ្យយើងត្រូវវិភាគសាជាមួយនឹងអ្នកដតីមិនថាតែគ្រូរបស់យើងទេយើងត្រូវចង់និយាយថាតកតងជាមួយអ្នកច្រើនអ្នកណាដែលគេធ្លាប់ធ្វើការតកតងជាមួយនឹងប្រធានបទរបស់យើងហ្នឹងអញ្ចឹងទៅយើងត្រូវរកឲ្យច្រើនហើយមួយទៀតអ្វីដែលសំខាន់នៅពេលដែលយើងមានអារម្មណ៍ថា stress ខ្លាំងមែនតើគឺយើងត្រូវចេះផ្ដោតពេលវេលាឲ្យខ្លួនឯងខ្លះដែរដូចខ្ញុំនិយាយពីដើមអញ្ចឹងគឺយើងត្រូវធ្វើកីឡាយើងត្រូវជួបជុំមិត្តភ័ក្តិយើងត្រូវអីអញ្ចឹងទៅអញ្ចឹងគឺពេលហ្នឹងគឺយើងអាចចែកសម្រួលអារម្មណ៍យើងឡើងវិញថាយើងចាប់ដើមផ្លូវថ្មីចាប់ដើមផ្លូវថ្មីគឺអញ្ចឹងប៉ុន្តែហេតុអីដូចខ្ញុំដូចមនុស្សជាទូទៅនិយាយអញ្ចឹងកាលណាយើងធ្វើខុសហើយយើងយកអាខុសហ្នឹងធ្វើជាបទពិសោធន៍របស់យើងអញ្ចឹងទៅថ្ងៃក្រោយយើងលែងខុសហើយយ៉ាងហោចណាស់យើងដឹងថាវិធីហ្នឹងគឺមិនល្អទេគឺយើងត្រូវតែបដូរវិធីអញ្ចឹងទៅខ្ញុំគិតថាខ្ញុំបានថាត្រឡប់ទៅរកបងប្អូនរបស់យើងចំនួនក្រោយខ្ញុំថាខ្ញុំចង់ឲ្យគាត់គិតឲ្យច្បាស់ថាតើគាត់ពិតជាស្រឡាញ់ការសិក្សាស្រាវជ្រាវមែនដែរឬទេគាត់ពិតជាម្នាក់ដែលថាគាត់ថាគាត់ពិតជាចង់ធ្វើនិក្ខេបបទថ្នាក់បណ្ឌិតដែរឬទេព្រោះអីដូចអ្នកខ្លះខ្ញុំសូមនិយាយដោយត្រង់តែម្ដងនៅស្រុកយើងជាពិសេសនៅស្រុកខ្មែរយើងហ្នឹងគឺគិតថាមាន title ថ្នាក់បណ្ឌិតងារងារជាបណ្ឌិតហ្នឹងដូចជាអស្ចារ្យខ្លាំងណាស់អញ្ចឹងម្នាក់គឺធ្វើម៉េចធ្វើដើម្បីថាធ្វើម៉េចឲ្យចង់បានគេហៅខ្លួនថាបណ្ឌិតអីចឹងអូខេខ្ញុំគិតថាវាក្នុងនាមជាងារហ្នឹងវាល្អមែនទៅពេលដែលយើងបានបញ្ចប់ទៅជោគជ័យប៉ុន្តែបើសិនមកថាវាមិនមែនជាចំណងចំណូលចិត្តរបស់យើងសួរថាពេលខ្លះដូចទៀងងាយអញ្ចឹងគឺយើងធ្វើដល់ពាក់កណ្ដាលផ្លូវគឺយើងមានអារម្មណ៍ថាយើងអស់កម្លាំងខ្លាំងមែនតើយើងអស់កម្លាំងចិត្តអញ្ចឹងមានច្រើនមិនមែនតែខ្មែរយើងទេមានជនជាតិបរទេសផ្សេងៗគឺធ្វើដល់ពាក់កណ្ដាលផ្លូវ2ឆ្នាំ3ឆ្នាំហើយគាត់នៅតែអត់បានសម្រេចគាត់សុកចិត្តបោះបង់ចោលគាត់ទៅរកការងារអីផ្សេងអញ្ចឹងទៅគឺកន្លែងហ្នឹងដែលថាសំខាន់អញ្ចឹងយើងត្រូវតែដាក់ចិត្តបើសិនបើថាយើងត្រូវវិភាគថាតើយើងពិតជាចង់មែនឬក៏អត់កុំគ្រាន់តែចង់ដើម្បីគ្រាន់តែចង់បានងារព្រោះគាត់ចង់បាននេះខ្ញុំគិតថាវាអត់មានតម្លៃ final ហ្មងចុងក្រោយគឺវាអត់មានតម្លៃអីទេអញ្ចឹងត្រូវគិតឲ្យបានច្បាស់ពីបញ្ហាអស់នេះចាអរគុណបងបទពិសោធន៍របស់ខ្ញុំចំពោះការដោះស្រាយជាមួយភាពលំបាកខ្ញុំគិតថាភាពលំបាកមានកម្រិតលំបាកអាចថាមានកម្រិតថា10
5ឬក៏2 1អញ្ចឹងអញ្ចឹងនៅពេលដែលយើងដោះស្រាយបញ្ហាគណិតក្តីបញ្ហាទូទៅក្តីនៅពេលដែលយើងនៅតែដោះស្រាយបញ្ហាចាប់ដាំកម្រិត10អញ្ចឹងយើងធម្មតាយើងតែមានចិត្តថាចង់បោះបង់ហ្នឹងអញ្ចឹងដើម្បីថាលើកទឹកចិត្តខ្លួនឯងកុំឲ្យថាបោះបង់យើងអាចថាចាប់ដាំពីកម្រិត2សិនតែមកវិញដល់ស្រាប់ពី2ទៅ3 4 5អញ្ចឹងដូចយើងលេងហ្គេមដែរណាដូចពីចាប់ដាំពីកម្រិតតូចទៅដល់កម្រិតធំហើយក្នុងបញ្ហាគណិតជាអាហ្នឹងជាពិសេសក្នុងគណិតវិទ្យាវាច្រើនវាបញ្ហាស្មុគស្មាញអញ្ចឹងយើងអាចចាប់ដាំទៅដល់បញ្ហាកម្រិត10បានទេអញ្ចឹងយើងត្រូវចាប់ដាំពីកម្រិតតូចជាដើមពីបងអាចថា1តមក2 3ជាដើមហើយនៅពេលដែលយើងដល់សួរសំណួរខ្លួនឯងដល់ចុងក្រោយដែលថាគាត់ថាតើបោះបង់ឬក៏អត់ខ្ញុំគាត់ថាយើងគួរគិតចេះសិនបើសិនជាយើងបោះបង់នឹង probable ចំពោះខ្ញុំព្រោះខ្ញុំគិត probable ដែលថាយើងនឹងជោគជ័យគឺ0 0ចា៎ប៉ុន្តែបើយើងសាកល្បងអញ្ចឹងប្រូបាបដែលយើងជោគជ័យយ៉ាងហោចណាស់ក៏វាជាចំនួនវិជ្ជមានដែរចាអញ្ចឹងយើងគួរតែសាក់ល្បងចាចាចាអរគុណច្រើនអញ្ចឹងជាចុងបញ្ចប់នេះតើអ្នកទាំងពីរមានពាក្យពេចន៍អីដើម្បីបានផ្ដាំផ្ញើទៅដល់បងប្អូនយើងទាំងអស់គ្នាចាបាទចំពោះខ្ញុំតើខ្ញុំគិតថាខ្ញុំបាននិយាយច្រើនពីប្រហែលជាផលល្អហើយក៏ផលអាក្រក់របស់បាទចង់និយាយថាចំណុចពិបាករបស់នៅពេលដែលយើងធ្វើនិក្ខេបបទហ្នឹងអញ្ចឹងទៅពេលខ្ញុំនិយាយអញ្ចឹងគឺយើងសម្រាប់ចិត្តឲ្យត្រឹមត្រូវថាមិនមែនគ្រាន់តែសម្រាប់ចិត្តជ្រើសរើសធ្វើនិក្ខេបបទដើម្បីគ្រាន់តែបានងារជាបណ្ឌិតគឺយើងត្រូវគិតច្រើនព្រោះយើងថានៅពេលដែលយើងធ្វើគឺរយៈពេលវាយូរមានពេលខ្លះយើង stress ខ្លាំងមានអីអញ្ចឹងអញ្ចឹងអាហ្នឹងប្រហែលជាធ្វើឲ្យបងប្អូនទាំងអស់គ្នាដែលថាមើលហ្នឹងថាមានចិត្តខ្លាចច្រើនហ្នឹងអញ្ចឹងតែនេះគ្រាន់តែខ្ញុំធម្មតាគឺគ្រាន់តែជាការការពីទេថាឲ្យយើងសម្រាប់ចិត្តឲ្យច្បាស់ប៉ុន្តែយើងត្រូវសិក្សាពីផលល្អរបស់វាផងដែរចង់និយាយថាតើវាមានផលប្រយោជន៍អ្វីសម្រាប់ប្រទេសយើងថាប្រាប់ខ្ញុំនៅពេលដែលខ្ញុំប្រាប់ពាក្យថាប្រទេសខ្ញុំប្រហែលអ្នកទាំងអស់គ្នាឲ្យតែធ្វើ test ដឹងថាមានផលប្រយោជន៍មិនមែនអញ្ចឹងទេប៉ុន្តែយើងត្រូវគិតថាប្រទេសយើងគឺជាប្រទេសមួយដែលកំពុងអភិវឌ្ឍអញ្ចឹងយើងត្រូវការអ្នកដែលថាចេះវិភាគច្រើនហើយនៅពេលដែលប្រាប់ពាក្យថាវិភាគគឺយើងគេថាចេះស្រាវជ្រាវយើងចេះមើលចេះយកគំរូនៅពេលដែលអ្នកស្រាវជ្រាវធំៗគេដោះស្រាយបញ្ហាអីមួយគេដោះស្រាយតាមណាតាមអីអញ្ចឹងទោះបីជាវាមកឧទាហរណ៍យើងទាំងពីរនាក់សិតតាជានិយាយថាខាងវិទ្យាសាស្ត្រខាងវិស្វកម្មខាងផ្នែកចំណេះវិជ្ជាអញ្ចឹងវាជាបញ្ហាស្មុគស្មាញប៉ុន្តែគំនិតថាអស់ហ្នឹងវាអាចប្រើប្រាស់នៅក្នុងជីវភាពប្រចាំថ្ងៃរបស់យើងឧទាហរណ៍ថាយើងអាច apply អនុវត្តវាទៅខាងផ្នែកអភិវឌ្ឍសេដ្ឋកិច្ចនៅធ្វើអីផ្សេងផ្សេងអីអញ្ចឹងទៅវាចំណុចល្អវាច្រើនអញ្ចឹងទៅនៅពេលដែលប្រទេសយើងដែលជាប្រទេសកំពុងអភិវឌ្ឍយើងអាចថាយើងត្រូវការអ្នកដែលថាចេះគិតច្រើនឧទាហរណ៍ OC ផងដែរសំទុះគឺយើងនៅពេលដែលយើងស្រាវជ្រាវច្រើននៅពេលដែលយើងចង់បង្រៀនអ្នកដទៃដោយសារយើងបានការស្រាវជ្រាវច្រើនអញ្ចឹងវាមានផលប្រយោជន៍សម្រាប់ក្មេងៗយើងចំនួនក្រោយដោយសារតែនៅពេលដែលយើងមានគ្រូថាអូខេគ្រូថ្នាក់បណ្ឌិតទៅបរិញ្ញាអញ្ចឹងម្នាក់នេះក៏ថាអស្ចារ្យអូខេខ្ញុំមិននិយាយពីភាពអស្ចារ្យតែខ្ញុំនិយាយពីការចេះដឹងវិញនៅពេលដែលយើងស្រាវជ្រាវច្រើនលើប្រធានបទអ្វីមួយអញ្ចឹងយើងដឹងច្រើនពីវាអញ្ចឹងនៅពេលដែលយើងបន្តទៅអ្នកចំនួនក្រោយគឺធ្វើឲ្យគាត់ចេះដឹងច្រើនដែរអញ្ចឹងតែខ្ញុំគិតថាយើងត្រូវតែពិភាក្សាពិចារណាទៅពីផលល្អនិងផលអាក្រក់របស់ការធ្វើនិក្ខេបបទហ្នឹងហើយកុំគិតតែរឿងប្រមាថយើងគិតទៅបើយើងគិតថាយើងជាមនុស្សមានសមត្ថភាពយើងចូលចិត្តការស្រាវជ្រាវហើយយើងគិតថាវាមានផលប្រយោជន៍ទៀតអញ្ចឹងគួរតែសាក់លបងមិនមែនសាក់លបងទេគួរតែសម្រាប់ចិត្តថាតើយើងគួរតែធ្វើវាល្អអត់អរគុណចាអរគុណចុះគុំស៊ីមានយោបល់អីបន្ថែមឬក៏ពាក្យពេចន៍អីប្រាំផ្ញើចាចំពោះបទពិសោធន៍ខ្ញុំក្នុងការរោធ្វើនិក្ខេបបទនេះដែរចង់និយាយថាអ្វីដែលចឹងថាគិតខ្លួនឯងថាខ្ញុំរោគគ្រូបានហើយរោគប្រធានបទបានហើយប៉ុន្តែអ្វីដែលចោតខ្លាំងជាងគេគឺថារោគថាវិការសម្រាប់ធ្វើនិក្ខេបបទហ្នឹងហើយអញ្ចឹងនៅខ្ញុំឥឡូវនេះខ្ញុំបានថាវិការហ្នឹងពីរដ្ឋាភិបាលរបស់បារាំងចាហើយប៉ុន្តែខ្ញុំមានមិត្តភ័ក្តិដែលថាគេមកពីដូចប្រទេសថៃចាឬក៏ចិនគេមានថាវិការហ្នឹងពីរដ្ឋាភិបាលរបស់គេចាអញ្ចឹងគេអត់បារម្ភពីរោថាវិការសំខាន់គឺការរើតើគ្រូហើយនឹងរោប្រធានបទដែលគេចូលចិត្តចាហើយអញ្ចឹងខ្ញុំចង់ខ្ញុំគិតថារដ្ឋាភិបាលអាចថាចង់វិនិយោគទុនទៅលើធនធានមនុស្សអញ្ចឹងគិតថាអាចថារដ្ឋាភិបាលអាចមានជាកញ្ចប់ថាវិការអីចាសម្រាប់ក៏ចាយ៉ាងសម្រាប់ជូនសិស្សមកក្រៅជួយថាសម្រាប់សិស្សដែលចង់ធ្វើនិក្ខេបបទហ្នឹងចាហើយនឹងគឺជាការវិនិយោគទុនមួយចាខ្ញុំគិតថាអានឹងសំខាន់ហើយពាក្យចុងក្រោយមួយទៀតគឺខ្ញុំចង់គាត់ថាជំរុញលើកទឹកចិត្តដល់បងប្អូនស្រី
ចាខ្មែរយើងខ្មែរយើងមានសុភាសិតមួយថាថាស្រីមួយទៅចាហើយមួយមិនជ្រៅទៅមិនឆ្ងាយចាហើយខ្ញុំគិតថាហ្នឹងគឺជាពាក្យចាស់ចំចំណងមុនមុនលើនេះมันអាចយកមក apply លើបានចាចាហើយនឹងសំខាន់ខ្ញុំគិតថាក្មេងស្រីប្រមានទំនុកចិត្តខ្លួនឯងហើយបើសិនជាគិតថានឹងគឺជាអ្វីដែលខ្លួនឯងចង់បានចាត្រូវតែជំនះលើអ្វីក៏ដែរក៏ត្រូវតែទៅហើយកុំធ្វើយកអាគិតថានឹងជាឧបសគ្គចាចាខ្លួនឯងស្រីទៅអត់រួចចាទៅអត់រួចអីចាចាឥឡូវនេះគឺ2017ជួប2018ចាអញ្ចឹងយើងយើងគួរម្នាក់ម្នាក់គិតថាយើងអាចមានសមត្ថភាពទៅបានយើងគួរទៅចាចាចាអរគុណច្រើនអរគុណច្រើនដល់អ្នកទាំងពីរដែលបានចូលរួមចែករំលែកនៅបទពិសោធន៍យើងទាំងអស់គ្នាចាជាចុងក្រោយអញ្ចឹងយើងបានស្ដាប់នៅការសម្ភាសទាំងអស់គ្នាហើយតកតងជាមួយនឹងអ្វីទៅជានិខែបទនៃថ្នាក់បណ្ឌិតអញ្ចឹងយើងដឹងហើយថានិខែបទនៃថ្នាក់បណ្ឌិតគឺជាការសិក្សាស្រាវជ្រាវទៅលើប្រធានបទមួយដែលស៊ីជម្រៅឬក៏ការស្វែងរកនៅដំណោះស្រាយទៅលើបញ្ហាអ្វីមួយដែលថ្មីដែលមិនទាន់កើតមានហើយការសិក្សាទាំងអស់នេះគឺយើងចងក្រងចេញមកជាអត្ថបទសរសេរដែលជាយើងហៅថាជានិខែបទបញ្ចប់ការសិក្សាថ្នាក់បណ្ឌិតហើយយើងឃើញថាជាមួយនឹងការសិក្សាស្រាវជ្រាវរបស់បេក្ខភាពបណ្ឌិតនីមួយៗគឺថាតែងតែមានផលប្រយោជន៍ទៅដល់សង្គមក៏ដូចជាបច្ចេកវិទ្យាឬក៏បំរើទៅជួយដោះស្រាយនៅបញ្ហាអ្វីផ្សេងៗនៅដែលវាកំពុងតែកើតមាននៅលើពិភពលោកយើងចា៎អញ្ចឹងជាចុងក្រោយសូមអរគុណដល់អ្នកទាំងពីរដែលបានចំណាយពេលវេលាដ៏មានតម្លៃដែលចូលរួមចែករំលែកបទពិសោធន៍ទៅដល់បងប្អូនយើងទាំងអស់គ្នាឲ្យគាត់បានយល់កាន់តែច្បាស់ថាអ្វីទៅជានិខែបទនៃថ្នាក់បណ្ឌិតនេះចា៎ចា៎អរគុណច្រើនចា៎ជម្រាបលា